អគ្គនាយកដ្ឋានពនដានៅថ្ងៃទី12ខែកក្កដាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីការរំលឹកការប្រកាសបងពុនឬអាចលនៈទ្របនិងឬពុនឬដីធ្លីมันបានប្រើប្រាស់សម្រាប់ឆ្នាំ2022នេះបតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មានទទួលបាននៅថ្ងៃទី12ខែកក្កដាសេចក្តីជូនដំណឹងបានបញ្ជាក់ថាអនុលោមតាមប្រកាសស្តីពីការប្រមូលពុនឬដីធ្លី มันបានប្រើប្រាស់ការបងពុនឬអចលនទ្រព្យនឹងការបងពុនលឺដីធ្លីมันបានប្រើប្រាស់សម្រាប់ឆ្នាំ2022នឹងត្រូវបတ်បញ្ចប់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022ខាងមុខនេះរហូតមកទល់ពេលនេះអគ្គនាយកដ្ឋានពនដាសង្កេតឃើញថាមានម្ចាស់អចលនទ្រព្យមួយចំនួននៅមិនទាន់បានបំពេញកាតព្វកិច្ចប្រកាសបងពុនប្រភេទទាំងនេះនៅឡើយដូចនេះដើម្បីជំរុញការប្រមូលពុនលឺអចលនទ្រព្យ និងឬប៉ុនលើដីធ្លីມັນបានប្រាប្រាសសម្រាប់ឆ្នាំ2022នេះបានអះឡទ្ធភាពប្រកបដោយប្រសិទ្ធភាពខ្ពស់និងជឿវិងបាននៅការកក់ស្ទះការប្រជិិតគ្នាមកប្រកាសបងប៉ុននៅថ្ងៃ7ខែកំណត់ដែលអាចនាំឲ្យមានបាតុភិបអសកម្មដោយប្រការណាមួយ អគ្គនាយកដ្ឋានប៉ុណ្ដាសូមក្រាតរំលឹកដល់មជ្ឈដ្ឋានត្រួតទាំងអស់ដែលមិនទាន់បានបំពេញកាតព្វកិច្ចបងពុនមេត្តារស់រានអញ្ជើញមកប្រកាសបងពុនឲ្យបានទាន់ពេលវេលាត្រឹមថ្ងៃទី30ខែកញ្ញាឆ្នាំ2022នៅអគ្គនាយកដ្ឋានប៉ុណ្ដាឬសាខាប៉ុណ្ដាខេត្តខណ្ឌឬតាមរយៈកម្មវិធី GDT ThaiSphere App ដែលអាចទាញយកបានពី App Store ឬ Play Store អគ្គនាយកដ្ឋានពនដាបានបញ្ជាក់ថាចំពោះការខកខានមិនបានដាក់លិខិតប្រកាសបងពុនតរ៉ុនពេលវេលាកំណត់ខាងលើម្ចាស់អាចអនុលត្រពនិងត្រូវរងនូវទោសទណ្ឌតាមច្បាប់ជាធរមាន